Sống xa cùng mà đón tiết một căn công việc thì lớp rằm buồn. ជួយសង្គមអ្នកគ្នាបានមើលអំពីការសម្ដែងបទចម្រៀងថ្មីរបស់យើងម្ដងហើយឥឡូវនេះយើងមកជួបជាមួយពួកគាត់អ្នកគ្នាម្ដងចង់ដឹងពីរឿងខ្លះៗពីពួកគាត់ហើយសូមបញ្ជាក់ដែរថាពួកគាត់គឺជាមិនមែនជាក្រុមមេនទេពួកគាត់គឺធ្វើលើគម្រោងមួយដែលឈ្មោះថា CG ហើយគាត់បានជួយរំសហការគ្នាក្នុងការបង្កើតបទចម្រៀងនេះតោះជួបគាត់អ្នកគ្នាសួស្ដីអ្នកគ្នាចាអញ្ចឹងចង់ដឹងដែរថាហេតុអីបានជាទាំងអស់គ្នានិពន្ធបទចម្
នុញ្ញាតឲ្យយុវជនខ្មែរបញ្ចេញនូវសមត្ថភាពដូចថាទេពកោសល្យរបស់ខ្លួនឯងណាអញ្ចឹងពួកខ្ញុំឃើញអញ្ចឹងពួកខ្ញុំចាប់អារម្មណ៍អញ្ចឹងពួកខ្ញុំចូលគ្នាធ្វើបတ်ដើម្បីលុយ9តែម្ដងអញ្ចឹងចង់សួរទៅកាន់ slap វិញតែទាំងបတ်ចម្រៀងនេះថាតើពេលដែលធ្វើហ្នឹងយើងធ្វើទាំងអស់គ្នាឬក៏យ៉ាងម៉េចចំពោះបញ្ហានេះគឺយើងសរសេរទាំងអស់គ្នាតែម្ដងបានបាទគឺយើងធ្វើហើយយើងប្រជុំគ្នាដើម្បីគិតថាតើយើងត្រូវដាក់ប្រូហ្នឹងម៉េចបានហើយមួយទៀតត្រូវធ្វើមេឡូឌីម៉េចដើម្បីឲ្យប្រុសហើយនឹងរ៉េបម៉េចឲ្យវាស៊ីបើអញ្ចឹងខ្ញុំចង់បញ្ជាក់តិចអត្តន័យនៅក្នុងរ៉េបហ្នឹងគឺបងប្ដូរផ្ដាំគំនិតទាំងអស់គ្នាឬក៏តាបងម្នាក់ទេបាទអត្តន័យក្នុងរ៉េបគឺខ្ញុំជាអ្នកសរសេរតែម្ដងភីសែនគាត់បានសរសេរនៅខាងលើហ្នឹងតាក់ទងជាមួយនឹងប្រាងប្រាសាទប្រាងសេឡាហើយមួយទៀតកម្ពុជាព្រះរាជាអាណាចក្រអាចារ្យបាន
ដែលអញ្ចឹងវាមានគ្រប់សពទាំងអស់វាមានតាំងពីព្រៃពក្សាវាមានទាំងប្រាសាទវាមានទាំងព្រះមហាក្សត្រវាមានទាំងអីទាំងអស់អញ្ចឹងខ្ញុំក៏គិតថាអីយើងមានទាំងអស់ហើយយើងក៏ធ្វើភ្លេងមិនបានហើយយើងត្រូវអន់ហើយត្រូវចាញ់ដូចគេព្រោះយើងជាខ្មែរទាំងអស់គ្នាយើងអីរឿងអីទៅខ្លាចនឹងធ្វើអញ្ចឹងខ្ញុំក៏បាននិពន្ធសរសេរជា rap ហ្នឹងមកខ្មែរមិនអន់ទេណាបានគេហាមថាហាមស្ដីបានហាមជីកមកជន់ហាមប្រាប់ពីខុសសម្ដីបាទចានេះក៏ជាការស្នេហាជាតិមួយណាបងបាទស្នេហាការបណ្ដោះគំនិតស្នេហាជាតិទាំងអស់គ្នាយើងចូលរួមស្ដាប់នៅបទដែលយើងបង្កើតខ្លួនឯងជាស្នាដៃបង្កើតខ្លួនឯងហាក់បីដូចជាជួយជាតិយើងចឹងបាទជាចុងក្រោយនេះតើតើមានពាក្យពេចន៍អីដែលដើម្បីប្រាប់ឆ្នាំទៅកាន់ទស្សនិកជនតាមគេថាងដូចជាទៅកាន់មិនមិនយុវវ័យយើងក៏ដែរកំពុងតែតាមដានកម្មវិធីលុយ9របស់យើងមិត្តយុវវ័យហើយនឹងបងប្អូនជុំរួមជាតិទាំងអស់សូមឲ្យមានគំនិតស្នេហាជាតិហើយនឹងមានគំនិតច្នៃប្រឌិតខ្ពស់ព្រោះការច្នៃប្រឌិតនឹងឲ្យធ្វើឲ្យយើងអភិវឌ្ឍរីចម្រើនបានអញ្ចឹងការអភិវឌ្ឍហ្នឹងនេះថាទឹកចិត្តព្យាយាមហ្នឹងក៏មិនមែនកើតឡើងពីខ្លួនពួកខ្ញុំដែរត្រូវការអ្នកទាំងអស់គ្នារួមគ្នាដើម្បីអភិវឌ្ឍទាំងអស់គ្នាបានយើងអាចទទួលបានលទ្ធផលល្អមួយអញ្ចឹងបាទអរគុណទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកម្មវិធីរបស់យើងហើយអរគុណទស្សនិកជនផងដែរយើងបានស្ដាប់អំពីការជជែករវាងខ្ញុំទាំងពីរនាក់ជាមួយនឹងជាកិត្តិយសរបស់យើងហើយហើយកំតអាចដល់ពុទ្ធនាយើងមានវគ្គដ៏ពិសេសៗជាច្រើនទៀតជាទស្សនិកជនក្នុងសប្តាហ៍នេះយើងបានដឹងហើយថាការអភិវឌ្ឍគឺចាប់ផ្ដើមពីខ្លួនយើងដូចដែលយើងបានឃើញមុនហ្នឹងអញ្ចឹងគឺមានក្រុមយុវវ័យមួយក្រុមដែលពួកគាត់មកពីខេត្តកំពង់ចាមហើយពួកគាត់បានចូលរួមក្នុងការអភិវឌ្ឍសហគមន៍ដោយចាប់ផ្ដើមពីខ្លួនពួកគាត់អញ្ចឹងហើយបានជាវគ្គកណ្ដឹងព័ត៌មានក្នុងសប្តាហ៍នេះមានសំណួរមួយនឹងចោទសួរទស្សនិកជនទាំងអស់គ្នាថាតើវាជាទំនួលខុសត្រូវរបស់អ្នកឬក្នុងការធ្វើឲ្យមានការអភិវឌ្ឍសហគមន៍ចាជំរាបសួរបងបាទជំរាបសួរចាគឺបងធរធីគាត់រត់ដើម្បីសុបិនក្នុងគម្រោង Small World មែនទេបងចាអញ្ចឹងបងអាចនិយាយបានទេថាបងគិតថាជាទំនួលខុសត្រូវរបស់បងអត់ក្នុងការជួយអភិវឌ្ឍទៅសហគមន៍ឯហ្នឹងខ្ញុំគិតថានេះជាកាតព្វកិច្ចហើយក៏ជាការទំនួលខុសត្រូវដ៏ចម្បងសម្រាប់យុវជនចំនួនពួកយើងដែលត្រូវរួមចំណែកយ៉ាងសកម្មតាមរយៈថាកម្លាំងកាយចិត្តរបស់គាត់ដើម្បីទៅអភិវឌ្ឍសហគមន៍យើងពេលដែលយើងរាប់ថាសហគមន៍នឹងជាប្រទេសអញ្ចឹងអ្នកដែលនៅក្នុងប្រទេសនឹងទាំងមូលគឺមានកាតព្វកិច្ចក្នុងការអភិវឌ្ឍសហគមន៍នឹងចាអញ្ចឹងបងរដ្ឋាភិបាលគាត់គិតថាជាកាតព្វកិច្ចនឹងទូនីតិរបស់មិត្តយុវវ័យយើងទាំងអស់គ្នាអញ្ចឹងយើងចង់ទៅមើលថាតើទស្សនិកជនយើងគិតម៉េចយើងទៅសួរគាត់ទាំងអស់គ្នាចាអញ្ចឹងចង់សួរថាធ្លាប់ចូលរួមការងារអភិវឌ្ឍសហគមន៍ត្រូវទេបាទមានហ្មងព្រោះយុវជនត្រូវតែមានកាតព្វកិច្ចយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសហគមន៍ចាអរគុណចាដែរចូលរួមការងារអភិវឌ្ឍសហគមន៍អីហ៎ខ្ញុំបានធ្លាប់ចូលក្នុងសហគមន៍ក្នុងការបង្រឹកមហាត់ក្មេងឲ្យក្នុងជាភាសាអង់គ្លេសដើម្បីរីកចម្រើននៅចំណេះដឹងចាអញ្ចឹងយើងគិតថាជាទំនួលខុសត្រូវរបស់យើងហ៎ក្នុងការអភិវឌ្ឍសហគមន៍ខ្ញុំគិតថាគួរតែជាទំនួលខុសត្រូវខ្ញុំនិងមនុស្សម្នាក់ជួយបានបន្តិចមនុស្សច្រើននេះអាចជួយបានច្រើនចាអរគុណឃើញថាទស្សនិកជនយើងនៅសិទ្ធិយោភាគច្រើនក៏គិតថាជាទំនួលខុសត្រូវរបស់យើងអញ្ចឹងយើងបែរទៅសួរបងរដ្ឋីវិញចាចាអញ្ចឹងទស្សនិកជនយើងនិយាយមិញគឺពាក់ព័ន្ធនឹងការអភិវឌ្ឍចាការចូលរួមអភិវឌ្ឍសហគមន៍អញ្ចឹងបងអាយពីយល់ពីសារៈសំខាន់មកនេះព្រោះខ្ញុំគិតថាទស្សនិកជនយើងមិនមិត្តយុវវ័យយើងភាគច្រើនគាត់គិតថាគាត់ធ្វើទៅអីព្រោះមិនមែនជារឿងរបស់គាត់ផងខ្ញុំគិតថាបើសិនជាយើងមើលទៅក្នុងពេលបច្ចុប្បន្នប្រហែលជាមិនប៉ះពាល់ឬក៏មិនតាក់ទងអីដល់គាត់ទេប៉ុន្តែបើសិនជាយើងមើលទៅថ្ងៃអនាគតព្រោះពួកគាត់នៅតែរស់នៅកន្លែងហ្នឹងអញ្ចឹងបើសិនជាកន្លែងហ្នឹងមានបញ្ហាហើយគាត់អត់ជួយអភិវឌ្ឍគាត់អត់ជួយកែឆ្នៃប្រកបជាមានបញ្ហាដល់គាត់ដែរថ្ងៃមួយមនុស្សម្នាក់ម្នាក់គាត់ចូលរួមក្នុងការអភិវឌ្ឍផ្នែកណាមួយក៏ដោយទូកក៏ដោយធំក៏ដោយឲ្យតែគាត់ចូលរួមនឹងយើងអាចលើកទឹកចិត្តឲ្យអ្នកដទៃមិត្តភ័ក្តិយើងគាត់បានចូលរួមដែរចាអញ្ចឹងអរគុណមករាធីបាទអរគុណដែលបានចូលរួមកម្មវិធីយើងក៏ដូចជាបានចែករំលែកបទពិសោធន៍ផ្សេងផ្សេងចាហើយទស្សនិកជនទាំងអស់គ្នាដូចដែលបងរាធីបាននិយាយមកអញ្ចឹងគឺការចូលរួមការងារសហគមន៍គឺជាកាតព្វកិច្ចក៏ដូចជាទួលនីតិរបស់យើងទាំងអស់គ្នាព្រោះថាវាមានសារៈប្រយោជន៍ណាព្រោះពួកយើងទាំងអស់គ្នាជាផ្នែកមួយនៃសហគមន៍ដែរមិនអញ្ចឹងហ៎បងបាទចាប៉ុន្តែឥឡូវនេះសូមទស្សនានៅវគ្គបន្តរបស់កម្មវិធីរយុនលេខ9របស់យើងតែងតែផ្ដល់ភាពសប្បាយរីករាយដល់ទស្សនិកជនជានិច្ចហើយកាលពីសប្ដាហ៍មុនពួកយើងបានចាក់ផ្សាយសកម្មភាពរយុនលេខ9របស់យើងទៅដល់ខេត្តស្ទឹងត្រែងហើយសម្រាប់ទស្សនិកជនមួយចំនួនដែលមិនបានទស្សនាកាលពីសប្ដាហ៍មុនណាទៅទស្សនាសកម្មភាពទាំងនោះម្ដងទៀតទាំងអស់គ្នាពួកយើងមកលុយទាំងអស់គ្នាយោបានសុំលេខ9ជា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 ជ
បស់យើងនៅក្នុងខេត្តស្ទឹងត្រែងពួកគាត់ពិតជាក្លាហានហើយចូលរួមជាមួយកម្មវិធីរបស់យើងមានអ្នកខ្លះគាត់បានជាផ្ញើជាស្នាដៃពួកគាត់បានផ្ញើជាកំណាព្យជាការច្រៀងការរាំការសម្ដែងផ្សេងដោយកើតមាត់ត្រហេតរស់នៅខេត្តកំពតគាត់គិតថាមិត្តភ័ក្តិរបស់គាត់លុយព្រោះពួកគាត់អំទុករើសសម្រាមតាមមាត់ព្រែកចិនសុកធីតារស់នៅទីក្រុងភ្នំពេញគាត់គិតថាមិត្តភ័ក្តិរបស់គាត់លុយព្រោះពួកគេស្ម័គ្រចិត្តទៅកាត់សក់ឲ្យកុមារនៅជនបទដើម្បីអនាម័យឈៀងងួនរស់នៅទីក្រុងភ្នំពេញគាត់គិតថាមិត្តភ័ក្តិរបស់គាត់លុយព្រោះពួកគេចេះជួយគ្នានៅពេលដែលមានបញ្ហាហើយកាលពីសប្តាហ៍មុនយើងមានការសម្ដែង3ដើម្បីឲ្យទស្សនិកជនទាំងអស់គ្នាបោះឆ្នោតគាំទ្រសួស្ដីអូនចា៎ហ្នឹងហើយកាលនោះគឺក្រុមរបស់ប្អូនគឺបានចូលរួមបង្ហាញសមត្ថភាពនៅកម្មវិធីរបស់យើងគឺច្រៀងមិនចឹងកម្មវិធីរបស់យើងចង់បញ្ជាក់ថាសូមចូលរួមសោកស្ដាយដល់ក្រុមពីរផ្សេងទៀតហើយក្រុមប្អូនគឺទទួលបានជ័យជំនះឥឡូវយើងឈ្នះហើយតើយើងយកទឹកប្រាក់នឹងយកទៅធ្វើអីគេដែរបាទបងខ្ញុំយកទៅជួយបងជនក្រីក្រដែរតែសញ្ញាណាបងជួយជាអបអរនេះក៏ដូចជាស្រងកម្មាកងកដែរជាជាទឹកចិត្តរបស់ខ្ញុំហ្មងចាគុណច្រើនអូនបាយបាយហើយសូមបញ្ជាក់ថារាល់ស្នាដៃដែលទស្សនិកជនបានផ្ញើមកពួកយើងនឹងចាក់ផ្សាយវានៅសប្តាហ៍ក្រោយទាំងអស់តែម្ដងដូច្នេះចូលរួមជាមួយកម្មវិធី109ទាំងអស់គ្នាបន្តទស្សនាបេសកកម្មលុយ9 Super Hero របស់យើងបន្ទាប់ពីសម្រាប់រួច